ថ្ងៃ ពីមុនបាញ់យ៉ាងម៉េចដែរបងអឺ មុន ដើមមេឃយ៉ាងម៉េចដែរ នេះពីមុនបាញ់នេះនេះនេះវាអត់មានពោកត្រួយទេដល់ពេល មកឆ្កុយឆ្កុយតែមេឃ ចា យ៉ាងម៉េចដែរ ដល់ពេលឥឡូវវាចេញត្រួយមកហើយ បាទឥឡូវយើងឃើញថាពកត្រួយមកពេញទាំងអស់ហើយណាបងនេះ ខ្ញុំរកកោះចោលផង អូ ថាកោះចោលដាក់ថ្មី ចុះឥឡូវកោះត្រួយកោះចោលទេបងឥឡូវ ឥឡូវបាច់កោះហើយព្រោះវាលាស់ត្រួយហើយ អញ្ចឹងបងប្អូនដែលដាំដុះដំណាំទុរេនក៏ដូចជាដំណាំផ្សេងផ្សេងៗដែលចុះខ្សោយខ្លាំងមានជំងឺដែលមិនចេញត្រួយហើយដើមខ្សោយបាទអាចប្រើប្រាស់ជាមួយ iGreen បាញ់តែ3ទៅ5ថ្ងៃឃើញសភាពប្លែកហើយដោយទុរេននេះជាក់ស្ដែងតែម្ដងទុរេនដែលបងស្រីបានបញ្ជាក់ហើយគឺអត់មានស្លឹកទេអត់មានត្រួយអីទេគឺសភាពចេញមេឃមកគឺរបៀបចេះតែបាញ់បានតែ5ថ្ងៃនេះចាប់ដើមប្លែក ហើយ iGreen មួយកញ្ចប់នេះលាយទឹកបានច្រើនពី1000ទៅ2000លីត្រតាមប្រភេទដំណាំហើយឥឡូវនេះក៏ពុកក៏មាន promotion ដែរទិញ5កញ្ចប់ថែមមួយកញ្ចប់ទិញមួយប្រអប់ថែម3កញ្ចប់បងងាយយឺតមួយ។